តើខ្ញុំជាអ្នកណាតើខ្ញុំកំពុងតែធ្វើអ្វីនេះគឺជាបញ្ហាដែលមនុស្សភាគច្រើនដែលអ្នកធ្វើ YouTube ភាគច្រើនគាត់តែងតែបារម្ភគាត់តែងតែរកអត់ឃើញគាត់តែងតែភ្លេចខ្លួនសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់ Channel របស់ខ្ញុំថ្ងៃនេះហើយថ្ងៃនេះខ្ញុំឆ្លៀតឱកាសបន្តិចដើម្បីបកស្រាយទៅនឹងចម្ងល់របស់កូនសិស្សខ្ញុំម្នាក់ដែលគាត់សួរមកខ្ញុំថាសប្តាហ៍ថ្ងៃគាត់កំពុងតែធ្វើ YouTube ដែរប៉ុន្តែគាត់អត់ដឹងថាតើគាត់គួរតែបង្កើត content អីគាត់គួរតែផលិតវីដេអូបែបណាដើម្បីឲ្យគាត់អាចរីកចម្រើននៅក្នុង channel របស់គាត់នេះគឺជាសំណួរដែលពិបាកឆ្លើយជាងគេសម្រាប់ខ្ញុំហើយអ្វីដែលខ្ញុំឆ្លើយតបទៅគាត់វិញខ្ញុំបានបញ្ជាក់ទៀតថាសូម្បីតែប្អូនខ្លួនឯងអត់ដឹងថាតើប្អូនត្រូវធ្វើអីផងចុះតម្រាំតែខ្ញុំតើហេតុអីបានខ្ញុំត្រូវដឹងរឿងរបស់ប្អូនប៉ុន្តែខ្ញុំចេញវីដេអូថ្ងៃនេះខ្ញុំសង្ឃឹមថាប្អូនច្បាស់ជាភ្លឺភ្នែកហើយអ្នកទាំងអស់គ្នាដទៃទៀតដែលកំពុងមើលវីដេអូរបស់ខ្ញុំហើយដែលកំពុងតែមានបញ្ហារឿងហ្នឹងពិបាកក្នុងការសម្រេចចិត្តច្បាស់ជាភ្លឺភ្នែកខ្ញុំបានចូលទៅមើលវីដេអូ channel ជាច្រើនដែលគាត់តែងតែ comment សួរខ្ញុំដែលគាត់តែងតែឲ្យខ្ញុំជួយផ្ដល់យោបល់ខ្ញុំតែងតែចូលទៅមើលនៅ channel របស់គាត់ជាច្រើនដែលឃើញ channel របស់គាត់ខ្ញុំប្រើពាក្យសាមញ្ញថាវីដេអូរបស់គាត់គឺគាត់មិនចូលគ្នាអ្វីត្បិតតែគាត់រៀបទៅតាម playlist ដូចខ្ញុំមែនប៉ុន្តែវីដេអូរបស់គាត់គឺ viral សុទ្ធតែម្ដងបានន័យថាម្ដងគាត់ធ្វើ content នេះម្ដងគាត់ធ្វើ content នោះម្ដងវីដេអូមួយនេះទៅគាត់បង្ហាញពី trip របស់គាត់ធ្វើដំណើរកម្សាន្តវីដេអូមួយទៀតគាត់បង្ហាញអំពីការថតគេហៅ food street បាទគេហៅ street food គាត់ថតរបៀបជាម្ហូបអាហារបាទហើយវីដេអូមួយទៀតទៅគាត់បង្ហាញអំពីកលឹះនៃការធ្វើម្ហូបគាត់បង្ហាញអំពីកលឹះនៃការបើកឡានធ្វើឲ្យអ្នកដែលគាត់ viewer ដែលជា subscriber របស់គាត់ហ្នឹងវល់ហ្មងកាលណាបងប្អូនធ្វើផលិតវីដេអូបែបហ្នឹង channel របស់បងប្អូនអត់អាច grow បានទេអត់អាចរីកចម្រើនបានទេអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូមួយនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់បាទត្រឡប់មកវិញសំណួរទី1ថាតើខ្ញុំជាអ្នកណាបាទសំដៅទៅលើការធ្វើ YouTube គឺខ្ញុំចង់សំដៅទៅលើ channel របស់ប្អូន channel របស់យើងម្នាក់គឺបង្ហាញអំពីអត្តសញ្ញាណរបស់យើងអញ្ចឹងខ្ញុំជាអ្នកណាគឺចង់បង្ហាញថាតើ channel របស់ខ្ញុំហ្នឹងកំពុងតែធ្វើអីនេះគឺជាគន្លឹះសំខាន់មែនតើបងប្អូនត្រូវចាប់អារម្មណ៍ណាត្រូវចាប់អារម្មណ៍ហើយដំណោះស្រាយរបស់ខ្ញុំគឺបងប្អូនត្រូវសួរខ្លួនឯងថាតើខ្លួនឯងកំពុងតែចូលចិត្តវីដេអូប្រភេទណាបងប្អូនត្រូវសួរខ្លួនឯងថាតើវីដេអូប្រភេទណាដែលបងប្អូនផលិតហើយឲ្យខ្លួនឯងរំភើបចិត្តបងប្អូនកុំទាន់អាគិតពីរឿងចំណូលបងប្អូនកុំទាន់អាគិតអំពីការចំណាយបងប្អូនមានឧបករណ៍អីបងប្អូនផលិតវីដេអូដោយប្រើប្រាស់ឧបករណ៍នោះទូរស័ព្ទ iPhone 5 ក៏ធ្វើបាន iPhone 6 ក៏ធ្វើបាន Samsung Android បងប្អូនយកមកប្រើបានទាំងអស់បងប្អូនអាចប្រើ software សម្រាប់កាត់នៅក្នុងទូរស័ព្ទក៏បានបងប្អូនមានតែកុំព្យូទ័រចាស់មួយបងប្អូនអាចប្រើកុំព្យូទ័រដើម្បីកាត់ក៏បានអត់មានអីពិបាកសោះប៉ុន្តែចំណុចសំខាន់គន្លឹះគឺបងប្អូនត្រូវផលិតវីដេអូណាដែលបងប្អូនចូលចិត្តត្រូវផលិតវីដេអូណាដែលជាឯកទេសដែលជាទេពកោសល្យរបស់បងប្អូនយកមកបង្ហាញនេះគឺជាគន្លឹះពិសេសឧទាហរណ៍បងប្អូនជាងឡានបងប្អូនដាក់កាមេរ៉ាមកបងប្អូនថតមកថ្ងៃហ្នឹងបងប្អូនដោះស្រាយបញ្ហាឡាននេះខូចធុងទឹកបែបនេះបងប្អូនដោះស្រាយបែបណាដំណោះស្រាយដើម្បីបង្ហាញទៅកាន់ audience របស់បងប្អូននៅពេលដែលគាត់ជួបបញ្ហាហ្នឹងគឺគាត់នឹងមើលវីដេអូរបស់បងប្អូននេះគឺជាអត្ថប្រយោជន៍នៃវីដេអូរបស់បងប្អូនបងប្អូនសប្បាយចិត្តនៅក្នុងការជិះកង់លំហែកំសាន្តលំហាត់ប្រាណបែបជិះកង់បងប្អូនដាក់កាមេរ៉ាមកបងប្អូនចាប់កាមេរ៉ាមកនៅមួកឬក៏នៅនឹងកង់ប
បងប្អូនបង្ហាញថាថ្ងៃនេះបងប្អូន trip ទៅនេះជិះកង់ប្រហែលគីឡូម៉ែត្រដើម្បីឲ្យអ្នកដែលគាត់ចូលចិត្តជិះកង់ហ្នឹងគឺគាត់មើលនិងចាប់អារម្មណ៍ទៅលើ content របស់បងប្អូនចំណុចសំខាន់ឧទាហរណ៍បងប្អូនចូលចិត្តធ្វើម្ហូបដាក់កាមេរ៉ាមកបង្ហាញអំពីរបៀបវិធីសាស្ត្រនៅក្នុងការធ្វើម្ហូបបងប្អូនចូលចិត្តបង្រៀនបងប្អូនផលិតវីដេអូនៃការបង្រៀនមកបងប្អូនត្រូវរកឯកទេសរបស់បងប្អូនខ្ញុំបានបញ្ជាក់ទៀតថាមនុស្សយើងមានទេពកោសល្យពីកំណើតខ្ញុំចង់ឲ្យបងប្អូនឆ្កឹះនិងរកឲ្យឃើញនៅទេពកោសល្យរបស់បងប្អូនឧទាហរណ៍បងប្អូនរៀនជំនាញអីបងប្អូនពូកែអីសិស្សនិស្សិតក៏អាចធ្វើបានបងប្អូនជាគ្រូម៉ាត់ដែរបងប្អូនបង្ហាញមកដាក់ក្តារខៀនមួយដោះស្រាយសម័យកាលអីមួយថតមកផុសឡើងទៅក្នុង YouTube Channel របស់បងប្អូនកូនសិស្សដែលគាត់ចាប់អារម្មណ៍ពីការសិក្សាម៉ាត់គាត់ចូលមកគាត់ឃើញគាត់ចាប់ផ្ដើមចាប់អារម្មណ៍នឹងមើលវីដេអូរបស់បងប្អូនឯងហើយផលិតវីដេអូមួយថ្ងៃមួយឬមួយថ្ងៃពីរវីដេអូដែលបងប្អូនស្រួលធ្វើបំផុតហ្នឹងគឺវីដេអូដែលនៅផ្ទះហ្នឹងហើយគ្រូបង្រៀនម៉ាត់បង្រៀនរូបវិទ្យាឥឡូវមានបងប្អូនខ្លះគាត់រៀនច្បាប់គាត់ពន្យល់ពីច្បាប់គាត់លើកពីច្បាប់នេះច្បាប់នោះណាបងប្អូនដែលចាប់អារម្មណ៍ពីរឿងការសិក្សាប្រវត្តិសាស្ត្រនិយាយពីប្រវត្តិសាស្ត្រសាមញ្ញបំផុតនៅផ្ទះក៏ផលិតវីដេអូបានដែរមួយថ្ងៃមួយសប្តាហ៍មួយសប្តាហ៍2សប្តាហ៍3ផុសឡើងវីដេអូរបស់បងប្អូន rank view កាន់តែច្រើនធ្វើឲ្យអ្នក subscribe មានកាន់តែច្រើនអ្នក subscribe ច្រើន view ច្រើន suggest ច្រើនពេលដែលវីដេអូរបស់បងប្អូនចេញច្រើន YouTube ចាប់ផ្ដើម suggest ទៅឲ្យ viewer ឲ្យគេមើលវីដេអូរបស់បងប្អូនបន្តទៅទៀតនេះគឺជាចំណុចទី1ដែលបងប្អូនត្រូវរកឲ្យឃើញថាតើខ្លួនឯងជាអ្នកណាខ្លួនឯងពូកែអីខ្លួនឯងមានឯកទេសអីរកឲ្យឃើញសិនណាបាទបើបងប្អូនមានគន្លឹះអីពិសេសបងប្អូនមានចម្ងល់អី comment នៅខាងក្រោមវីដេអូរបស់ខ្ញុំណាខ្ញុំនឹងបង្ហាញនៅគន្លឹះបន្តនៅវីដេអូរបស់ខ្ញុំបន្តទៀតចំណុចទី2តើខ្ញុំកំពុងតែធ្វើអីនេះគឺជាចំណុចពិសេសបងប្អូនខ្លះខ្ញុំប្រាប់មនុស្សភាគច្រើនអត់ដឹងថាខ្លួនឯងកំពុងធ្វើអីទេបងប្អូនដែលឃើញដែលឃើញមនុស្សមួយចំនួនដែលគាត់រស់នៅតំបន់ជនបទពេលខ្លះគាត់អត់ដឹងថាតើជីវិតរបស់គាត់មួយជីវិតនេះគាត់ចង់បានអីផងបងប្អូនត្រូវរកឲ្យឃើញថាខ្លួនឯងចង់បានអីខ្លួនឯងកំពុងតែធ្វើអីនៅពេលដែលយើងចាប់ផ្ដើមរៀននៅមហាវិទ្យាល័យយើងចាប់ផ្ដើមរកការងារធ្វើយើងចាប់ផ្ដើមរៀនឯកទេសរបស់យើងឯកទេសដែលយើងចូលចិត្តឯកទេសដែលយើងស្រឡាញ់បន្ទាប់មកយើងរកការងារធ្វើដើម្បីរកចំណូលដោះស្រាយបញ្ហាជីវភាពសពថ្ងៃប៉ុន្តែបងប្អូនភ្លេចគិតថាតើការងារដែលបងប្អូនកំពុងតែធ្វើនោះបងប្អូនពេញចិត្តដែរឬទេចូលចិត្តដែរឬទេបងប្អូនកុំភ្លេចថានៅពេលដែលបងប្អូនមានកាយសម្បទារឹងមាំសមស្របអូខេអ្នកណាក៏គេត្រូវការយើងដែរប៉ុន្តែបើសិនជាបងប្អូនមានបញ្ហាសុខភាពមានបញ្ហាអ្វីមួយកើតឡើងបងប្អូននឹងបាត់បង់ទាំងការងារដូច្នេះមានតែ YouTube តែប៉ុណ្ណោះដែលមានជាឱកាសសម្រាប់បងប្អូនដែលខ្ញុំលើកទឹកចិត្តឲ្យបងប្អូនផលិតវីដេអូដែលជាឯកទេសរបស់បងប្អូនឧទាហរណ៍បងប្អូនពេទ្យបងប្អូនធ្វើការងារនៅ clinic ណាមួយបងប្អូនចាប់ផ្ដើមថតអំពីជំងឺបន្តិច10នាទី15នាទីដើម្បីអាប់ឡូតថាតើវិធីសាស្ត្រនៅក្នុងការព្យាបាលជំងឺបែបនេះយើងត្រូវធ្វើម៉េចនេះគឺជាគន្លឹះនៅពេលដែលបងប្អូនអស់អាជីពការងារទៅ Channel YouTube របស់បងប្អូន 100k 200k ចំណូលរបស់បងប្អូនមួយខែ 400-500 1000ស៊ីបាទប្រើប្រាស់ឯកទេសរបស់ខ្លួនផលិតវីដេអូដែលខ្លួនឯងចូលចិត្តអាប់ឡូតឡើង YouTube គឺជា template មួយ YouTube គឺជា channel មួយដែលបងប្អូនគ្រាន់តែមានវីដេអូយកទៅដាក់ទទួលបានលុយណា YouTube ត្រូវការដៃគូនៅពេលដែលយើងដាក់វីដេអូទៅលើ YouTube យើងគឺជាដៃគូរកស៊ីជាមួយ YouTube សូមកុំភ្លេចថាយើងមិនមែនបម្រើ YouTube ទេយើងនិង YouTube គឺជាដៃគូជាមួយគ្នា YouTube អាចបិទ monetize របស់យើងក៏អាចប្តឹង YouTube បានដែរនៅក្នុងករណីដែលយើងស្របច្បាប់អូខេចឹងទាំងអស់សង្ឃឹមថាទាំងអស់គ្នាយល់នៅពីចំណុចនេះទី1តើអ្នកទាំងអស់គ្នាជាអ្នកណា
ទី2តើអ្នកទាំងអស់គ្នាកំពុងធ្វើអីសរុបសេចក្តីមកយកឯកទេសរបស់អ្នកទាំងអស់គ្នាយកទេពកោសល្យរបស់អ្នកទាំងអស់គ្នាផលិតវីដេអូហើយអាប់ឡូតចូលទៅក្នុង YouTube 5ឆ្នាំក្រោយអ្នកទាំងអស់គ្នានឹងបាន 100k subscriber អ្នកទាំងអស់គ្នាសម័យមើលទៅ 100k subscriber ចំណូលមួយខែប្រហែលធ្វើបាត់តែវាមិនអាចคล้ายទៅជាអ្នកមានធំដុំដូចគេអ្នករស់ស៊ីលក់ដីទិញដីអីចំណេញភ្លាមប៉ុន្តែវាជាចំណូលដែលយើងដេកក៏បានលុយអូខេទាំងអស់គ្នាសង្ឃឹមថាអ្នកដែលមើលវីដេអូរបស់ខ្ញុំថ្ងៃនេះអ្នកដែលអត់ទាន់ subscribe អាច subscribe channel របស់ខ្ញុំដើម្បីទទួលបានគន្លឹះនៅក្នុងការរកលុយតាម YouTube Facebook បច្ចេកវិទ្យាព្រមទាំងការលើកទឹកចិត្តផ្សេងៗអរគុណទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់ខ្ញុំឆ្លៀតពេលបន្តិចថ្ងៃនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទ